បាទសួស្តីពុកម៉ែបងប្អូនសូមស្វាគមន៍មកកាន់ Channel តូក្រោះ OA ហើយថ្ងៃនេះដែរគឺខ្ញុំមានរបស់បង្ហាញគឺរបស់ដែលខ្ញុំត្រៀមចេញទៅឆ្នេរតាបារាំងអ្នកនរគ្នាបាទគឺអំពូលនេះគឺបានមកពី LP ម៉ូតូផាតហើយតម្លៃវាគឺសមរម្យទេនេះអ្នកនរគ្នាបាទបាទភ្លឺល្អមែនទែនហើយគាត់ឲ្យមកគឺមានកង់តាក់មួយហើយអានឹងអំពូលនេះបើណានេះជើងរបស់វាអានេះខ្ញុំច្នៃខ្លួនឯងណាច្នៃខ្ញុំចាប់កញ្ចក់នេះនេះរបស់វាអ្នកនរគ្នាមើលហើយខ្ញុំប្រាប់អាកន្លែងតបន្តិចអំពូល LED នេះគឺខ្ញុំអត់មានតកាត់ខ្សែភ្លើងអីញ៉ៃញ៉ៃទេគឺខ្ញុំតចេញពីអាគុយតែម្ដងអ្នកនរគ្នាគឺវាខ្លាំងដល់ពេលម៉ូតូអត់លុតមិនក៏អត់បើកចាំបាច់បើកទេគឺគ្រាន់តែចុចកង់តាក់នេះគឺវាភ្លឺតែម្ដងហើយកង់តាក់នេះគឺមាំល្អអ្នកនរគ្នាមើលកង់តាក់មាំល្អអានេះយើងអាចមូលចេញចុះឡើងចុះឡើងបានហើយខ្ញុំតចេញពីកន្លែងនេះកន្លែងបញ្ចូលអាគុយរបស់ខ្ញុំនេះអេបញ្ចូលទូរស័ព្ទមិនបញ្ចូលអាគុយឲ្យខ្ញុំដោតតាមកនេះដល់គ្នាមើលនេះគឺអត់មានពិបាកទេតអាហ្នឹងហើយ LED នេះគឺតម្លៃវាសមរម្យសម្រាប់ចេញ trip នៅថ្ងៃទី24ខែ1ឆ្នាំ2020ហ្នឹងគឺខ្ញុំនៅប្រហែលជាទៅផ្លូវខ្នល់ដតឹងនៅផ្លូវ51គឺខ្ញុំទៅចាំគេនៅនឹងមុនអ្នកនរគ្នាបាទហើយឥឡូវមើលម៉ូតូរបស់ខ្ញុំតិចទៅគឺខ្ញុំដាក់ឈ្នាន់2នាក់ដាក់ដេកកាងសម្រាប់ដឹកអីវ៉ាន់ពួកខ្ញុំមានត្រូវការដាក់អីវ៉ាន់ឲ្យទៅថែមអញ្ចឹងហើយអានេះគឺខ្ញុំដាក់មកឈុតទៅហើយ speaker កាតាបនេះហើយនឹងមានកាតាបនៅផ្ទះមួយទៀតសម្រាប់យើងដាក់អីផ្សេងផ្សេងហើយថ្ងៃនេះគឺអត់ហើយអាកន្លែងអំពូលនេះបើអ្នកនរគ្នាទិញបានហើយបើមានចម្ងល់អាច comment សួរខ្ញុំបានព្រោះវាអត់មានអីត្រូវតញ៉ៃញ៉ៃច្រើនទេអំពូលនេះដល់ពេលយើងបើកទៅគឺវារឿងក្តៅអញ្ចឹងបើអ្នកនរគ្នាទិញទៅក្តៅអីមិនភ័យទេព្រោះសារអំពូលវាភ្លើងវាប្រើខ្លាំងអញ្ចឹងគឺវាក្តៅឥឡូវខ្ញុំសាកខ្ញុំបិទអំពូលហើយខ្ញុំបិទអំពូលខាងនេះមួយទៀតដើម្បីបង្ហាញអ្នកនរគ្នាថាវាភ្លឺប៉ុណ្ណាណាភ្លឺគួសមអ្នកនរគ្នាមើលទៅបាទអើឡើយខ្ញុំបិឆេះមួយទៀតម៉ូតូខ្ញុំតើបិឆេះបានភ្លឺអ្នកនរគ្នាបាទបាទនេះអ្នកនរគ្នាបាទភ្លឺទាំងអស់ហើយគឺល្មមជីសប៉ុណ្ណេះអ្នកនរគ្នាបាទបរិសាខ្ញុំចេញនៅពេលមុនហ្នឹងគឺវានិយាយទៅខ្ញុំទៅកាលមុនគឺភ្លើងអន់មែនតែនរបស់ខ្ញុំហើយឥឡូវគឺខ្ញុំបានដាក់អានេះមួយទៅគឺវាគូសំភ្លឺតម្លៃវាសមរម្យហើយអ្នកនរគ្នាស្រួលងាយស្រួលតមែនតែនបាទអ្នកនរគ្នាមើលទៅនេះអំពូលរបស់ខ្ញុំអាសនេះបានតែចាំងអ្នកនរគ្នាអត់សូវភ្លឺទេចាញ់អានេះទេហើយសោនេះហើយអានឹងអំពូលហ្នឹងហើយកង់តាក់បែរជាកង់តាក់គាត់ឲ្យខ្ញុំហ្វ្រីបន្ថែមទៀតទេអានេះក៏ហ្វ្រីដែរហើយខ្ញុំនឹងត្រៀមចេញទៅហើយអ្នកនរគ្នាបាទប៉ុន្តែឥឡូវលឺតំណឹងមកដូចជាខាងតាហានដូចជាគេហៅទៅមិនដឹងទេខ្ញុំបាទហើយអាចគេហៅតែកំពុងស្ពឺអញ្ចឹងបើខ្ញុំចេញមកពីនោះវិញក៏ទាន់ដែរខ្ញុំគិតថាបើខ្ញុំទៅនោះវាជិតទៅឆ្នេរតាបារាំងបាទអញ្ចឹងអ្នកនរគ្នាអាចចាំទៅជួបគ្នានៅនឹងបានខ្ញុំនឹងទៅឆ្នេរតាបារាំងទៅបោះតង់នៅនឹងអ្នកនរគ្នាបាទហើយសម្ភារៈខ្ញុំទៅមានសោនេះមួយឈុតកូនកបិតហើយកត្រៃដឹកកេះអញ្ចឹងទៅព្រោះយើងទៅដេកនៅអញ្ចឹងគឺយើងដាក់ទៅសម្រាប់ធ្វើម្ហូបធ្វើអីកបិតនេះបាក់ចុងហើយបាទហើយម៉ូតូខ្ញុំគឺប៉ុណ្្នឹងបាទគឺខ្ញុំរៀបចំទៅណាឲ្យខ្លួននេះសិនគឺខ្ញុំដាក់កញ្ចក់ដាក់អីត្រឹមត្រូវហើយហើយអានេះគឺយើងគាត់តែតចូលអាគុយក្រហមដោយក្រហមខ្មៅដោយខ្មៅមកហើយដាក់កង់តាក់បាទ
កង់តាក់គឺខ្ញុំដាក់ត្នេះតែម្ដងងាយស្រួលតែពេលយើងដាក់ដៃនេះគឺយើងអាចចុចបានយើងអាចសញ្ញោឡានបានបាទអេមែនតើហើយបាទនេះម៉ាករបស់វាគឺ LED DC 12V.80V បាទអឺឈ្មោះរបស់វាហ្នឹងគឺគាត់ផ្ញើមកតាំងពីម្សិលមិញហើយទៅតែមកដល់ពេលម៉ោង1ហើយទេពី10ម៉ោង1ឥឡូវគឺខ្ញុំបានតហើយលឿនលឿនហើយអាអំពូលនេះខ្ញុំតជាមួយអាសម្រាប់បញ្ចូលថ្មទូរស័ព្ទនេះហើយនៅក្នុងកែបគឺវាមានកង់តាក់មួយទៀតអានេះកង់តាក់ចុចអានេះទៅអានេះលែងភ្លឺដែរអានេះខ្ញុំតខ្លួនឯងណាហើយអានេះវាមានស៊ីបអញ្ចឹងគឺខ្ញុំដាក់ទៅគឺវាល្អមួយយ៉ាងដែរពេលវាមានបញ្ហាអីវានឹងលោតស៊ីបនៅក្នុងកន្លែងរបស់ខ្ញុំនេះភ្លាមអញ្ចឹងគឺវាអត់ឲ្យមានបញ្ហាអីដល់ម៉ូតូខ្ញុំទេបាទអេមែនទេអញ្ចឹងបើដែលដល់ខ្លួនដាក់អានេះគឺវាឲ្យយើងតជាមួយអានឹងតែម្ដងទៅបើមានណាទូរស័ព្ទនេះវាមានស៊ីបអញ្ចឹងតចូលតែម្ដងហើយបើមានបញ្ហាអីគឺវាដាច់ស៊ីបវាលែងអីហើយបាទហើយព្រឹកមិញគឺខ្ញុំសេរីមកព្រឹកហើយសេរីកល់បូមនៅដល់ពេលកល់ទៅមែនឡើងទេទៀបវិញហើយដល់ពេលលើកទៅអត់ស្រួលហើយទម្លាក់វិញគឺមកព្រឹកហើយឥឡូវម៉ោង3ហើយនិយាយទៅតាំងពីព្រឹកមកដល់តាំងម៉ោង9 10ម៉ោងអ្នកនរគ្នាបាទហើយដាក់ដេកកាងដាក់អីហើយចាំមើលថ្ងៃខ្ញុំចេញទៅគឺខ្ញុំនឹងថតបន្ថែមទៀតថាឯវ៉ាន់ខ្ញុំដាក់ទៅអីខ្លះអីខ្លះណាប្រហែលជាអ្នកនរគ្នាចង់ឃើញហើយពេលខ្ញុំចេញទៅអញ្ចឹងឯវ៉ាន់ក្នុងកតាក្នុងអីមានអីខ្លះនេះជីពេលយប់ហើយអានេះអែមអេមកដល់គ្នាមើលបាទលឺល្អមែនតើតែប៉ុណ្ណេះក្អែងឯងជីលែងភ័យព្រួយរឿងកលុបរឿងអីខ្ញុំកំពុងជីទៅផ្ទះជីទៅអត់ភ្លើងឲ្យដល់គ្នាមើលហើយបើខ្ញុំបិទអានឹងវិញនេះបិទទៅដៃបើកបាទគឺវាខុសគ្នាដាច់តែម្ដងបាទអ្នកនរគ្នាឥឡូវគឺខ្ញុំសាកឲ្យមើលបាទនេះភ្លើងស៊ីននេះខ្ញុំបើកកូតទៀតភ្លើងស៊ីនអស់ហើយប៉ុណ្ណឹងម៉ូតូខ្ញុំបាទហើយចាំមើលខ្ញុំបើក LED នេះមួយទៀតបាទអ្នកនរគ្នាមើលអេមមែនទេបាទបិទវិញបាទបិទវិញដូចវាចាប់អស់ពន្លឺបាទចាប់បារម្ភអីអ្នកនរគ្នាអាចតាក់ទងទៅបាទ LP ម៉ូតូផាតគឺមានលក់ហើយអានេះគឺយើងដាក់សម្រាប់ទៅព្រៃទៅអីត្រូវហើយហើយបើយើងជីធម្មតាខ្ញុំគិតថាកុំដាក់ល្អជាងដោយសារតែវាភ្លឺខ្លាំងយ៉ាងវាចាំងដល់អ្នកគេជីម៉ូតូឬក៏បើកឡានឯផ្សេងផ្សេងបើឧទាហរណ៍ថាបើយើងទៅព្រៃទៅអីគឺត្រូវហើយបាទឲ្យដល់គ្នាមើលអេមមែនទេបាទបាទបាទអញ្ចឹងអ្នកនរគ្នាគឺមានតែប៉ុណ្្នឹងឯងវីដេអូបាទហើយបើចង់បានកុំភ្លេច LP ម៉ូតូផាតបាទតម្លៃគឺសមរម្យនេះបាទបាទអរគុណច្រើនបាយបាយទាំងអស់គ្នា